ក្រុមនាវិកក៏បានទៅស្រង់មនុស្សរូបមនកាំងឡើង ដំណាងណាសាក៏បានស្រែកអបអរដោយគ្មានមកអង្គដែរថានេះគឺជាដំណាក់ការដ៏សំខាន់នៃការបើកសក្តានុពលថ្មីស្តីអំពីការបង្ហោះយានមានមនុស្សជិះរបស់អាមេរិកក្នុងពេលរងចាំវិភាគទិន្នន័យលំអិត ត្រូវបានគេបាញ់បង្ហោះចេញទៅកាលពីថ្ងៃសៅរ៍ហើយគ្រាន់តែបង្ហោះបានជោគជ័យភ្លាមណាសានិងរដ្ឋាភិបាលរបស់លោកដូណាល់ត្រាំបានចាត់ទុកបេសកកម្មរបស់ក្រុមហ៊ុនស្ពេសអិចថាមានលក្ខណៈជាប្រវត្តិសាស្ត្រស្រេចទៅហើយពីព្រោះនេះគឺជាលើកទី1ដែលយានអវកាសដឹកមនុស្សរបស់ក្រុមហ៊ុនឯកជនបានឡើងទៅដល់ស្ថានីយអវកាសអន្តរជាតិនិងក៏ជាលើកទី1ដែលយានយន្តបានបង្ហោះចេញពីទឹកដីអាមេរិកសូមបញ្ជាក់ថាអាមេរិកធ្លាប់
ក្នុងរយៈពេល30ឆ្នាំក៏ប៉ុន្តែដោយមានចំណាយខ្ពស់ខ្លាំងនិងបន្ទាប់ពីយានពីគ្រឿងមានគ្រោះថ្នាក់ស្លាប់យានអវកាសនិកអស់ចំនួន14នាក់មករដ្ឋាភិបាលអាមេរិកក្រោមអាណត្តិលោកបារ៉ាក់អូបាម៉ាក៏បានសម្រេចបញ្ឈប់សកម្មភាពដោយប្រកាសបន្ទុកទៅឲ្យក្រុមហ៊ុនឯកជនស្ពេសនិងក្រុមហ៊ុនប៊ូអ៊ីងគឺជាអ្នកអភិវឌ្ឍយានចម្លងទៅស្ថានីយអវកាសវិញ តាំងពីពេលនោះមកអាមេរិកតែងតែពឹងពាក់រុស្ស៊ីក្នុងការធ្វើដំណើរទៅកាន់ស្ថានីយអន្តរជាតិក៏ប៉ុន្តែនាពេលនេះជាមួយនឹងជោគជ័យរបស់ Dragon NASA ទំនងឈាននឹងលែងត្រូវការរុស្ស៊ីទៀតហើយបើទោះបីជាភាគីទាំងពីរនេះនៅតែបន្តរក្សាកិច្ចប្រតិបត្តិការរវាងគ្នាក៏ដោយយានDragon នឹងចេញធ្វើបេសកកម្មដឹកអាកាសយានិកពិតៗនៅយ៉ាងយូរចុងឆ្នាំ2019នេះ